ថ្ងៃចុងសប្តាហ៍ក៏មានរំថាដូចជាឃ្លាននំបាយមូលក៏សម្រាប់ចាត់ធ្វើញ៉ាំហើយនេះជាដំបូងយើងត្រូវតែប៉ុនត្រឡូករបស់យើងចាំមាន3ផ្លែហើយពេលយើងប៉ុនម៉ត់ហើយយើងដាក់ជាមួយនឹងស្ករសហើយត្រង់នេះគឺយើងដាក់ខ្ទិះបើមានខ្ទិះដូងដាក់ខ្ទិះដូងតែញ៉ាំមានណាក៏ឃើញដាក់កោប្រាក់ដាក់កោទៅហើយយើងត្រូវប៉ុនវាឲ្យម៉ត់ហើយបានចាប់ដើមដាក់ម្សៅឆាចូលយើងលៃលោកតាមបរិមាណហ្នឹងទៅហើយក៏ពេលយើងចាក់ស្ករឆាចូលហើយយើងប៉ាន់វាឲ្យម៉ត់ទៅហើយយកប្រអប់កោដាស់កោតិចទៀតទៅកុំឲ្យវានេះពេកហើយក៏ចាប់ដាំមូលវាទូចទូចអ្នកគ្រាចង់មូលធំធំក៏បានដែរពេលដែលមូលធំធំគឺពេលនេះវាខាងក្រៅវាស្រួយខាងក្នុងស្វិតប៉ុន្តែនេះយើងមូលទូចទូចវាយីទៅវាស្រួយអ្នកគ្រាវាអត់សូវស្វិតប៉ុន្មានទេអ្នកគ្រាមូលមួយមួយវាតិចតួចក៏បានមួយធំធំក៏បានដែរតែរសជាតិវាមិនយ៉ាងម្នាក់ទេតែខ្ញុំមកនេះខ្ញុំចង់ធ្វើបាត់ស្រួយស្រួយទាំងក្រៅស្រួយទាំងក្នុងណាក៏ខ្ញុំមួយតិចតួចទៅពេលយើងមួយវាហើយក៏យើងចាប់ដាំបាក់ទៅដាក់ខ្លាញ់ចូលដាក់ខ្លាញ់មកច្រើមកល្មមក៏បានដែរដាក់ខ្លាញ់ហើយក៏ដាក់អានំបាយមួយមួយនេះចូលទៅក្នុងខ្ទះដើម្បីបំពងវាចានអូខេឃើញបាក់ឈប់គាត់អានោះខ្ញុំដាក់អណៃសកានវាអតែដាក់បានទីពេលយើងយើងមើលយើងឯងកូវាផងឲ្យវាខ្លោចចាពេលឆ្អិនហើយយើងចាប់ដំស្រាំងដាក់ម្លាយទៅនេះពេលអ្នកអគ្នាឃើញរឿងក្រហមហើយអ្នកអាចលើកដាក់ម្លាយបានហើយនេះចាខ្ញុំមូលទៅទូទៅវារាងស្រួយវាអត់សូវស្វិតដូចដែលយើងមូលធំធំទេពេលយើងមូលធំធំវាស្វិតស្វិតខាងក្នុងច្រើនហើយទាញមកឆ្នាំមួយយ៉ាងម្នាក់ទេអរគុណចាឥឡូវចាប់ហើយ